นวัฒนาម៉ាក់មានរឿងចង់និយាយជាមួយកូនបន្តិចណាអូមានអីមកទេម៉ាម៉ាក់យល់ថាក្មួយលីសាគេស្រឡាញ់កូនគ្រប់ទង្វើនឹងពាក្យសម្ដីដែលគេនិយាយមកបញ្ជាក់ថានាងចង់បានកូនជាគូអនាគតកូនគិតយ៉ាងណាចំពោះនាងដែរកូនក៏បានដឹងក្នុងចិត្តដែរថានាងគិតបែបណាមកលើខ្ញុំនោះតែសម្រាប់ខ្ញុំមិនបានគិតអីលើនាងលើពីពាក្យថាមិត្តភាពឬក៏ជាប្អូនស្រីនោះទេខ្ញុំគ្មាននិស្ស័យស្នេហ៍ជាមួយនាងទេម៉ាហេតុអីទៅកូនម៉ាក់មើលតែនាងក៏មានចំណុចល្អច្រើនរូបសម្បត្តិក៏សមរម្យឋានៈគ្រួសារក៏ល្អទៀតម៉ាក់ថាបើកូនមិនទាន់មានអ្នកណាទេសាកបើកចិត្តសេពគប់ជាមួយនាងលើមើលក៏ល្អដែរណាកូនកូនគ្មានអារម្មណ៍ស្នេហាជាមួយនាងពិតមែនណាម៉ាកូនទុកនាងដូចជាប្អូនស្រីទៅហើយកន្លងមកខ្ញុំក៏ដឹងដែរថានាងគិតបែបណាមកលើខ្ញុំនោះទោះនាងមិនដែរនិយាយតែទង្វើនាងបាល់បញ្ជាក់ច្បាស់ទៅហើយរឿងនេះខ្ញុំមិនអាចបង្ខំអារម្មណ៍ខ្លួនឯងបានពិតមែនម៉ាក់មិនហ៊ានអាកាត់រឿងអនាគតកូនទេកូនស្រឡាញ់ណាស់ក៏ជាសិទ្ធិកូនគ្រាន់តែថាម៉ាក់ជួយជីកបន្លាយកាយប្រឡោះឲ្យកូនខ្លះបើគិតថាទៅរួចក៏ល្អដែរព្រោះថានាងក៏មិនមែនជាអ្នកអត់ដែរគ្រួសារគេក៏ធូរធារបើសិនជាបានគ្នាទៅកូនក៏រស់ស្រួលដែររឿងទ្រព្យសម្បត្តិនោះមិនមែនសំខាន់សម្រាប់កូនទេការរស់នៅជាមួយមនុស្សដែលយើងស្រឡាញ់ពិតទៅវិញទេដែលជាក្តីសុខពិតប្រាកដណាម៉ារឿងបែបនេះកូនសុំសម្រេចចិត្តខ្លួនឯងហើយណាក្តីសុខកូនគួរតែកូនជាអ្នកសម្រេចមែនទេចៅម៉ាក់មិនទៅថាអីម៉ាក់គ្រាន់តែនិយាយក្រែងថាកូនក៏មានចិត្តលឿននាងវិញដូចគ្នាដែរម៉ាក់មិនបខំទេសម័យនេះហើយរឿងរើគូជីវិតជាការសម្រេចចិត្តរបស់បុគ្គលដែលជាសម័យខ្លួនកូនស្រឡាញ់ណាម៉ាក់ក៏ស្រឡាញ់ដែរក្តីសុខកូនក៏ជាក្តីសុខម៉ាក់ដូចគ្នាដែរអរគុណម៉ាក់ដែលយល់ពីកូនកូនសន្យាថានារីដែលកូនរើសមកជាកូនប្រសាម៉ាក់នឹងពេញចិត្តកូនម៉ាក់បណ្ដឹងដែរមិនខ្វះទេមនុស្សដែលចង់បានកូនជឿចាក់ណាកូននេះស្រឡាញ់ណាក៏បានឲ្យតែគេជាមនុស្សល្អមានក្រមិនសំខាន់រើបានមនុស្សដែលគេស្រឡាញ់យើងពិតប្រាកដចេះរួមសុខរួមទុក្ខចេះគោរពចាស់ទុំម៉ាក់មិនរើទេបាទកូនដឹងហើយម៉ាបើអញ្ចឹងមានពេលកូនគួរតែនិយាយរឿងនេះជាមួយក្មួយលីសាឲ្យដាច់ស្រេចទៅកុំឲ្យនាងគិតថាកូនគិតលើនាងដូចជានាងគិតលើកូនដែរបាទម៉ាបើមានឱកាសកូននឹងនិយាយជាមួយនាងពីរឿងនេះអញ្ចឹងកូនសុំទៅធ្វើការសិនហើយថ្ងៃនេះទៅទទួលតំណែងពីហាងផងកូនទៅសិនហើយណាម៉ាចាកូនបើខ្លាចប្រយ័ត្នប្រយែងផងអ្នកនាងខ្ញុំដែលបានកំងពូពីខាងពួកយើងចង់ជួបអ្នកនាងម្នាក់ណាទេគឺជាបងប្រុសម្នាក់ដែលលោកបូរិនទៅជួបជជែកនៅថ្ងៃមុនគាត់មកទូទាត់លុយឲ្យហើយខ្ញុំដឹងហើយឲ្យគេចូលមកជំរាបសួរអ្នកនេះខ្ញុំមកទូទាត់លុយថ្លៃការកំងពីថ្ងៃមុនហាគឺជានេះលោកអើយអាប្រុសមកដែរថ្ងៃមុនទេចឹងលោកនិយាយថ្លៃត្រូវគ្នាហើយមែនទេចាំខ្ញុំសួរប្តីខ្ញុំប្រចាំសិនលោកចាំបន្តិចហ្នឹងអង្គុយសិនមកលោកហើយសយណាស់មិនក៏ពិភពលោកដូចជាងឥតម្លេះមកជួបតែនោះដែលមិនចង់ជួបចាបងចឹងចាំអូនគេរៀបចំដឹកឲ្យចឹងប៉ុណ្ណឹងសិនហើយមិនយ៉ាងមិនថានេះនឹកខ្ញុំប្រញាប់ណាស់បើប្រញាប់មិនក៏មិនមកពីព្រឹកខ្ញុំកំពុងតែធ្វើការអើហែងតាលោកមិនមើលទេអីនឹកខ្ញុំជាភ្ញៀវណាស់មិនក៏និយាយបែបនេះពិតជាគ្មានសិលធម៌ពិតមែននេះបើកុំតែខ្ញុំជប់កិច្ចសន្យាក៏មិនអាចដាក់លុយបានវិញនោះទេកុំឲ្យខ្ញុំមិនទិញតំណែងពីហាងរបស់នាងនោះទេហើយលោកបខំតាណាទេស្មានតែខ្ញុំចង់ជួបលោកណាមែនទេមនុស្សសម្ដីស្រីនោះបើលោកមិនចង់បានដល់វិញទៅហើយលុយក៏ទុកជាអាសាបងច្បាប់ក្រុមហ៊ុនខ្ញុំបើក៏ឲ្យមិនអាចដល់វិញបានទេនាងក៏ថាខ្ញុំល្ងងមែនទេដែលឲ្យលុយកក់នាងទៅនោះកុំសង្ឃឹមនោះឯណាខ្ញុំអរគុណនោះឲ្យមកខ្ញុំទូលុយឲ្យហើយមិនចង់នៅតែចែកជាមួយនាងយូរទេហ៎ណែទាំងអស់គឺ$3000ពេលរួចរាល់ខ្ញុំនឹងឲ្យគេដឹកដល់ទីតាំងលោកហើយបាញ់លុយរួចហើយទៅវិញបានអ្នកលក់អីបែបនេះបានតែម្ដងទេចាំមើលទេស្ទើរណាស់មិនក៏ជាគេផែននេះតូចម្លេះមកជួបមនុស្សមិនគួរឲ្យជួបនោះហើយកញ្ចនានេះឯងមកក្រុមហ៊ុនគ្នាគឺនៅផ្ទះអបសុកពេញក៏មកលេងជាមួយអញទេហាក់ក៏មានការផងដែរមុននេះនរណាគេទេគេសង្ហានហ្នឹងគឺជាភ្ញៀវដែលមកពេញពុលភ្លើងហ្នឹងណាសង្ហាមែនទេតែមាត់ស្អុយហ្នឹងថាម៉េចមាត់ស្អុយនេះអញបានបើកមាត់ជាមួយគេហើយមែនទេអូយឈួតគឺខ្ញុំចង់សម្ដៅលើពាក្យសម្ដីគេហ្នឹងណានិយាយមកមិនសមនឹងរូបរាងសោះសម្ដីស្រីណា
និយាយឲ្យយើងគ្មានក្រែងទេ និយាយស្អីទិញអញទៅធ្វើអីគេទិញនេះនិយាយមកដូចជាបានឆ្លត់ស្គាល់គេពីមុនមកអញ្ចឹងពួកអញស្គាល់គ្នាពីមុនមកហី គ្មានទេគឺមានរឿងប៉ាពៀគ្នាតែងទួចតែឯងមិនបាច់ចង់ដឹងទេថាមុននេះអញថាមានការជាមួយគ្នាមានអីមែនទេ គឺខ្ញុំចាំមកខ្ចីឡានឯងតែជួបគេទិញគឺអញ្ចឹងហ្នឹងខ្ញុំបានឃើញឃ្លីននៃការសម្ផស្សមួយគេផុសថារើអ្នក review ខ្ញុំក៏ចាប់អារម្មណ៍ប្រហែលជាគេអាចចាប់អារម្មណ៍នឹងរូបរាងខ្ញុំគ្រាន់បើគេយកខ្ញុំថាប្រម៉ូទឃ្លីននៃគេនោះខ្ញុំថានេះជាឱកាសការងារហើយបើបានគេយកនោះខ្ញុំបានលុយខ្លះសម្រាប់ចំណាយគេថាទៀនបើសិនជាគេពេញចិត្តនោះគេនឹងឲ្យយើងធ្វើការប្រចាំនៅទីនោះតែម្ដង ល្អតែឯងស្អាតបែបនេះការងារប្រភេទនេះសំនឹងឯងហើយស្រីស្អាតធ្វើការក្នុងគ្លីនិកកែសម្ផស្សក៏ជារឿងតាក់ទាញមួយដែរ ហេតុនេះបានជាយើងមកសុំខ្ចីឡានឯងទៅជួបគេសិននោះបើយើងកលីមតែជួបគេមានឡានល្អបើកនោះគេនឹងឲ្យតម្លៃយើងតាមនឹងដែរ credit យើងក៏ឡើងតាមសម្ភារៈនិយមបែបនេះនឹងហើយ មិនអីទេហើយតើឯងទៅជួបគេពេលណាដែរទៅមកវិញស្មានម៉ានព្រោះថាល្ងាចបន្តិចខ្ញុំមានការទៅក្រៅ នៅកន្លះម៉ោងទៀតខ្ញុំចេញទៅហើយនេះឯងនិយាយមកដូចជាមិនចង់ឲ្យខ្ញុំខ្ចីឡានអញ្ចឹងបើឯងរវល់នោះគ្នាជិះតុកតុកទៅក៏បានដែរ អត់ទេខ្ញុំមិនបានន័យចឹងទេគឺគ្រាន់តែចង់ដឹងថាឯងមកវិញស្មានណាហើយទៅជួបគេនោះខ្ញុំក៏គិតថានាំឯងទៅជាមួយដែរ អញ្ចឹងរឿងត្រឡប់មកវិញថ្មណានោះគ្នានៅមិនទាន់សន្មតទេប៉ុន្តែខ្ញុំនឹងប្រញាប់ហ្នឹងប្រហែលជាមិនយូរទេយើងទៅសម្ភារមកផ្លែតទេខ្ញុំថាគេចង់ឃើញមុខខ្ញុំច្រើនជាងធម្មតាទេជាអ្នក review clinic កែសម្ផស្សនោះគេត្រូវមើលលើសម្រាប់អញ្ចឹងហើយ តែខ្ញុំជឿថាគេរើឯងច្បាស់ហ្នឹងព្រោះស្អាតដូចតារាប៉ុណ្ណឹងហើយបើមិនយកទៀតមិនដឹងនិយាយថាម៉េចទេនេះសរ៉ានខ្ញុំចោទទុកនៅខាងក្រោមឯងស្គាល់ហើយ ខ្ញុំអរគុណហើយណាស់នេះរំខានអញរហូត អើយរំខានអីទេជាមិត្តនឹងគ្នាតាបានហើយទៅក្រែងលោកមិនទាន់ណាត់គេហ្នឹង អញ្ចឹងគ្នាទៅសិនហើយមិនមកចាំតាក់តងមកទៀត នេះដឹងជាផ្ញើអីទេក្មួយនាំតែអស់លុយនោះត្រឹមតែមកលេងមិញនោះមីសប្បាយចិត្តណាស់តាហើយ ឃើញតាមផ្លូវផ្លែល្អក៏ទិញមកផ្ញើអ្នកមីងទិញនៅខណ្ឌដូអបសុកពេញមិនដឹងទៅណាទីក៏នឹកឃើញដល់អ្នកមីងព្រោះខ្ញុំមិនសូវមានមិត្តនោះទី មីងនៅតែផ្ទះក៏អបសុកដែរក្មួយហើយកូនវឌ្ឍនារវល់នោះរវល់គ្មានពេលទំនេរទេមីងចង់ឲ្យគេទំនេរខ្លះឆ្លៀតដើរលេងតែគេថាការងារចូលមករហូតរកដកឃ្លាមិនទាន់បានហើយចិត្តមួយក៏គិតថាតើមានការងារចូលសង្វាត់ទទួលសិនទៅឱកាសរកលុយមកដល់ហើយនោះ ដូចជាខ្ញុំនេះមានលុយប៉ុន្តែគ្មានអ្នកជូនទេរាល់ថ្ងៃនេះមិនធ្វើអីក៏មានលុយចាយដែរដល់ខែលុយចូលកុងព្រោះមានខណ្ឌដូពេញហេតុនេះមិនចាំបាច់ទៅរកក៏មានលុយចាយដែរហើយវ័យនេះទៅហើយចង់មានគ្រួសារចង់មានអ្នកយល់ចិនប៉ុន្តែគ្មាននរណាមើលឃើញក្មួយសិន មិនដែរទេក្មួយស្រីស្អាតដូចជាក្មួយមានតែអ្នកតម្រង់ជួយរើមកពីក្មួយមិនយកគេទៅដឹង ថាអញ្ចឹងក៏ថាបានប៉ុន្តែយើងត្រូវរកយកអ្នកដែលស្រឡាញ់យើងមិនអញ្ចឹងឯងអ្នកមីងប៉ុន្តែមើលទៅអ្នកដែលខ្ញុំស្រឡាញ់គេនោះដូចជាមិនខ្វះជាមួយខ្ញុំសោះតែពេលណាទៅគេមើលឃើញពីតម្លៃខ្ញុំនោះ តើប្រណាទេសំណាងបានក្មួយជាគូនោះមីងចង់ឃើញដល់ហើយទាំងស្អាតទាំងប្រកែបែបនេះបើបានទេណានោះគឺគេសំណាងហើយ នេះធ្វើមិនដឹងមែនទេខ្ញុំធ្វើដល់ប៉ុណ្្នឹងហើយនោះមនុស្សចាស់ពិតជាល្ងងពិតមែន ក្មួយលីសាមានអីមែនទេមិនក៏ស្ងាត់បត់ឆឹងចឹង គ្មានអីទេអ្នកមីងគឺខ្ញុំរវល់តែនឹកគិតដល់សាច់រឿងការប្រយុទ្ធមិញទូប្រុសឆោតហ្នឹងមនុស្សស្រីគេបង្ហាញទៅធ្វើថាស្រឡាញ់ប៉ុណ្្នឹងហើយនៅតែមិនដឹងខ្លួនទៀត អូសាច់រឿងដែលក្មួយនឹងកូនវឌ្ឍនាទៅមើលយប់មិញមែនទេមីងភ្លេចសួរសប្បាយដែរទេយប់មិញនេះ ចាគឺសប្បាយប៉ុន្តែទៅចិននឹងទូប្រុសក្នុងរឿងទិញល្ងងជ្រុលពេកដូចជាមិនដឹងអីអញ្ចឹងខាងស្រីគេបាក់ភ្លើងឃ្យូឲ្យហើយប៉ុន្តែគេដូចជាប្រងើយមិនព្រមសារភាពស្នេហ៍ទេខ្ញុំតាំងចិត្តជំនួសទូស្រីហ្នឹង តែជួនកាលមកពីតួប្រុសមិនបានស្រឡាញ់តួស្រីទេដឹងគេគ្រាន់តែធ្វើល្អជាមួយតែគេមិនបានស្រឡាញ់គេទុកជាមិត្តឬទុកជាប្អូនក៏ថាបានចង់បញ្ចប់រឿងតួទៅជាបែបណាវិញ ខ្ញុំមិនបានមើលដល់ចាប់ទេមើលក៏ងុយដេញដល់តែបងវឌ្ឍនាដែររឿងក៏ចាប់ល្មមមិនដឹងថាចុងក្រោយពួកគេទៅជាយ៉ាងណាផងហ្នឹង យ៉ាប់មិនខ្ញុំនេះឲ្យតែមើលកុនមិនដែលបានចាប់ទេគេនៅក្នុងរោងកុនរហូតហេតុនេះបានជាខ្ញុំមិនចង់ទៅម្នាក់ឯងនោះ តែយ៉ាងណាវាគ្រាន់តែជាសាច់រឿងទេអូដំណាច់នឹងមកហើយក្មួយនៅបាយជាមួយមីងមកពេលទៅមីងរៀបចំនឹងធ្វើហើយ ចាអ្នកមីងអញ្ចឹងថ្ងៃនេះសូមផ្ញើពោះជាមួយអ្នកមីងមួយថ្ងៃហើយហ្នឹង ប៉ុន្តែសូមម្យ៉ាងហ្នឹង
ខ្ញុំធ្វើបានតែចំនួនការទេបើអាចធ្វើមកហូបនោះខ្ញុំមិនជំនាញទេណា មិនអីទេមីងមិនប្រើទេចឹងតបតែបាយតែម្ដងទៅណា ខ្ញុំមិនបានតែសម្ភារការងារខ្មោចយកស្អីទេគឺខ្ញុំមកចៃឡានឯងបែកដល់លេងជុំវិញក្រុងនឹងណានៅផ្ទះធុញសឹងស្លាំបូរិនក៏នៅផ្ទះទៀនគ្មានឱកាសបាននៅចិត្តគេទេធ្វើយ៉ាងម៉េចឲ្យគេចាប់អារម្មណ៍លើខ្ញុំបានទេព្រឹកចេញប្រឡូកចូលនោះខ្ញុំមិនជឿថាលោកអស់ចិត្តពីខ្ញុំនោះទេយ៉ាងណាក៏ខ្ញុំជាស្នេហ៍គ្រាដំបូងរបស់លោកដែរលោកប្រកាសជាចង់ចាំនៅអារម្មណ៍មួយនោះភ្លើងស្នេហ៍ចាញ់នឹងឆេះឡើងនៅថ្ងៃណាមួយមិនខានទេដល់ពេលនោះខ្ញុំនឹងមានសិទ្ធិពេញលេញលើផ្ទះមួយនោះធីរីក៏ត្រូវអស់សិន ជួយមិនបានទេរឿងបែបនេះអ្នកណាខ្លាំងអ្នកនោះបានខ្ញុំត្រូវតែមានជីវិតល្អជាងនេះខានឃើញស្រុកខ្មែរមក2ឆ្នាំហើយប្លែកណាស់ការអភិវឌ្ឍក៏បានជឿនលឿនអាគារធំធំផ្លូវស្អាតស្អាតពេញទីក្រុងជាពិសេសនោះផ្លូវជាក្រុងធំស្រួលបើកណាស់ហើយស្អីគេហ្នឹងអត់ទេ ថាម៉េចកាញ់ចំណាស់ជប់គ្រោះថ្នាក់ចរាចរណ៍អូយមិនហ្នឹងពេលនេះនាងចាំមិនតែចាខ្ញុំនឹងបញ្ញាប់ទេឥឡូវនេះកាញ់ចំណាស់ឯងចាំមិនតែ បានឲ្យបងទៅដល់ឥឡូវហើយ កាញ់ចំណាស់មិនក៏មកជួបរឿងបែបនេះមិនដឹងថាយ៉ាងម៉េចហើយទេណាមួយលឺថាបុកក្មេងទៀតមិនដឹងថាយ៉ាងណានោះទេឡានក៏ខូចខាតមនុស្សក៏ចូលសង្គ្រោះបន្ទាន់ហើយក្មេងនោះក៏មិនដឹងថាបែបណាទៀតមិនក៏មានតែបញ្ញាបែបនេះ អ្នកនាងមែនទេជាសាច់ញាតិម្ចាស់ឡានដែលបើកបុកក្មេងនោះ ចាខ្ញុំជាមិត្តរបស់នាងខ្ចីឡានខ្ញុំទៅធ្វើការមិននឹកស្មានថាមានរឿងបែបនេះសោះ ពេលនេះខ្ញុំមកប្រាប់នាងខាងជនរងគ្រោះដែលជាអាណាព្យាបាលរបស់ក្មេងបានមកដាក់ពេលបណ្ដឹងពីសំណោះក្មេងនៅឡានបុកនោះគេបានស្លាប់ហើយម្ដាយឪពុកគេខឹងខ្លាំងណាស់ ថាមិនស្រាប់ហើយមែនទេពុទ្ធោអ្នកខ្ញុំក៏ធ្វើបែបណាទេតែខ្ញុំមិនហ៊ានប្រឈមមុខជាមួយពួកគេទេលោកប៉ូលីស អ្នកនាងមិនមែនជាអ្នកបង្កឯណាតែក្នុងនាមអ្នកនាងជាម្ចាស់ឡានក៏មានជាប់ពាក់ព័ន្ធដែរសូមអ្នកនាងទៅបោះប៉ូលីសដើម្បីបំភ្លឺពីរឿងនេះ អ្នកខ្ញុំត្រូវតែដែរហ៎តែខ្ញុំមិនបានជាប់ពាក់ព័ន្ធក្នុងរឿងនេះទេខ្ញុំមិនដឹងអីទេលោកប៉ូលីស តែអ្នកនាងជាម្ចាស់ឡានហើយជនបង្កក៏ជាមិត្តរបស់អ្នកនាងទៅទទួលយកឡានរបស់អ្នកនាងមកវិញមករឿងបែបណាទៀតនោះអ្នកនាងទៅបោះប៉ូលីសសិនទៅអាណាព្យាបាលក្មេងគេត្រូវការជួបអ្នកនាងដើម្បីដោះស្រាយពីរឿងនេះ សូថាស្ទង់ជីវិតកូនខ្ញុំមកវិញបានទេពួកអាណាមានដូចឯងនេះបើកមកមិនយល់បានតែក្រដែរទេផ្លូវទីក្រុងមិនមែនជាកន្លែងដែលឯងត្រូវប្រណាំងណាមទេស្ទង់ជីវិតកូនខ្ញុំមកវិញមកស្ទង់មក ស្ងប់អារម្មណ៍សិនទៅអ្នកមីងអ្នកនាងខាងនេះមិនមែនជាអ្នកបើកឡាននោះទេគេជាមិត្តអ្នកដែលបានបើកឡានបុកកូនរបស់អ្នកមីងតែប៉ុណ្ណោះនាងមិនមែនជាអ្នកបើកឡានបុកកូនរបស់អ្នកមីងនោះទេមិនពិតពួកឯងចង់កិច្ចពីច្បាប់មែនទេបានជាបង្កើតរឿងបែបនេះខ្ញុំនឹងប្តឹងឯងឲ្យដេកគុកគ្មានថ្ងៃចេញនោះទេកូនខ្ញុំស្លាប់ហើយតែពួកឯងធ្វើធម្មតាដូចជាគ្មានរឿងអីកើតឡើងនេះឯងមានបេះដូងជាមនុស្សដែរទេ បងប្រុសបងស្រីខ្ញុំមិនមែនជាអ្នកបង្កទេគឺជំរិតខ្ញុំទេពេលនេះអ្នកនៅមន្ទីរពេទ្យកំពុងសង្គ្រោះបន្ទាន់ឲ្យខ្ញុំសុំទោសចំនួនមិត្តខ្ញុំផងណានាងក៏ហោះជាឡានរបស់នាងបើមិនមែនជានាងជាអ្នកណាទេនាងចង់កិច្ចពីកំហុសមែនទេលោកប៉ូលីសចាប់វាដាក់គុកទេកូនខ្ញុំឆ្លាតណាស់រៀនពូកែណាស់មិនសមអាយុខ្លីចឹងទេនាងបំផ្លាញគ្រួសារខ្ញុំស្ទង់ជីវិតកូនខ្ញុំមកវិញមកស្ទង់មក អើខ្ញុំសុំទោសចំនួនមិត្តខ្ញុំផងណាបងស្រីហើយខ្ញុំនឹងសងរកការខូចខាតទាំងអស់ធ្វើម៉េចបើរឿងវាកើតឡើងហើយនោះយ៉ាងកែមិនបានតែខ្ញុំធានាថានឹងសងជំងឺចិត្តបងទាំងពីរមិនឲ្យកូនបងស្លាប់ទៅទេ សងហើយកូនខ្ញុំឯងរស់វិញដែរទេនាងជាឃាតករសម្លាប់មនុស្សនាងគួរតែដេកគុកបានសម បងប្រុសនេះខ្ញុំបាននិយាយឲ្យថាអ្នកនាងខាងនេះមិនមែនជាអ្នកបើកឡានទេគឺជាមិត្តរបស់នាងទេដែលជាអ្នកបើកនោះនេះខ្ញុំជាប៉ូលីសនិយាយឲ្យមិនក៏បងទាំងពីរមិនជឿ មែនហើយបងមិត្តខ្ញុំនាងបានខ្ចីឡានខ្ញុំបាក់ទៅធ្វើការតែខ្ញុំមិននឹកស្មានថានាងមានរឿងបែបនេះទេខ្ញុំពិតជាចូលរួមសោកស្ដាយបំផុតនៃការបាត់បង់មួយនេះតែខ្ញុំធានាថាសងបងទាំងពីរឲ្យគ្រប់ចំនួន បើតាមយោបល់ខ្ញុំនោះបើក្មេងជ្រុលជាស្លាប់ហើយបើបងទាំងពីរប្តឹងអ្នកបង្កដាក់គុកក៏មិនចំណេញដែរខ្ញុំថាបងទទួលយកសំណងទៅ
យើងមិនអាចទៅកែរឿងហេតុបានទេគ្មានអ្នកណាចង់ចឹងទេតែវាហូរទៅហើយបើបងយកសំណងនោះបងក៏បានលុយខ្លះទុកប្រាការហើយបើបងយកមនុស្សទៅដាក់គុកនោះក៏មិនចំណេញអីដែរណាមួយមនុស្សកំពុងតែសង្គ្រោះបន្ទាន់មិនទាន់ដឹងថាយ៉ាងម៉េចនោះទេធីរីនេះអូនចាំបាច់ហើយ បងបរិនអូនភ័យណាស់អូនមិនដែលជួបរឿងបែបនេះទេ មិនអីទេអូនមិនមែនជាអ្នកធ្វើខុសណាអូនក៏តែជាម្ចាស់ឡានអ្នកបើកឡានគឺជាកញ្ចនានតាអូនធ្វើធម្មតាទេនិយាយដោះស្រាយជាមួយពួកគាត់តាមសម្រួលចុះ គឺពិតជាឈឺណាស់នេះណាំទីពេនតើអើយនេះខ្ញុំមករបស់ខ្ញុំមានស្នាមដែរទីមកខ្ញុំអ្នកគ្រូពេនអ្នកនឹងខ្លួនហើយមែនទីអ្នកគ្រូពេនមករបស់ខ្ញុំធ្ងន់ធ្ងរដែរទីអត់ទេមករបស់ខ្ញុំអាចមានស្នាមបានទេគ្រូពេនត្រូវតែជួយខ្ញុំឲ្យបានណាកុំឲ្យមកខ្ញុំមានស្នាមអសឹងបើមានស្នាមនឹងខ្ញុំចាប់ខានទេមករបស់អ្នកនាងមានស្នាមតន្តិចទេមិនធ្ងន់ធ្ងរប្រហែលទេឲ្យតែអ្នកនាងចេះថែខ្លួននោះនិយាយបែបនេះបានន័យថាម៉េចអើយឈឺណាស់ជាគ្រូពេនគ្មានសមត្ថភាពមកថាတဲ့ជំងឺយ៉ាងម៉េចបានជានិយាយឲ្យខ្ញុំនោះជាពេទ្យរបួសប៉ុណ្ណឹងហើយបើសាស្នាមនោះមិនបាច់ធ្វើពេទ្យទេខ្ញុំយល់ប៉ុន្តែគ្រប់យ៉ាងត្រូវការចូលរួមពីអ្នកនាងសម័យខ្លួនដល់ផ្ទាល់ដែរបានអ្នកនាងមិនថែខ្លួនហូបអីផ្ដេសផ្ដាស់មិនលេបថ្នាំតាមវិជ្ជាបញ្ជារបស់ពេទ្យនោះវានឹងមានស្នាមហើយបានអ្នកនាងចេះថែខ្លួននោះស្ដាប់តាមពេទ្យនោះស្នាមប៉ុណ្ណឹងវាគ្មានបញ្ហាអីនោះទេខ្ញុំមិនដឹងទេធ្វើយ៉ាងណាកុំឲ្យខ្ញុំមានស្នាមអសឹងបើមាននោះមានរឿងជាមួយខ្ញុំខានទេអើយឈឺណាស់ហឹងមកកញ្ជប់រឿងសើយបែបនេះមកគេស្លាប់ម្នាក់ហើយមិនបារម្ភគិតតែរឿងមុខមានស្នាមយ៉ាងម៉េចហ្នឹងជីវិតគេមួយទាំងមូលធ្វើដូចជាគ្មានរឿងអីមនុស្សស្អីអញ្ចឹងទេហ្នឹងណែនិយាយស្អីរងើនោះជេកខ្ញុំមែនទេអើយមកកញ្ជើម្លេះវើយអត់ទេខ្ញុំមិនបាននិយាយអីទេអ្នកនាងគូតែសម្រាប់ទេកុំខំនិយាយខ្លាំងពេកមុខរបួសនៅថ្មីផងមិនតន់ជាសះស្បើយទេនិយាយច្រើនឈឺអញ្ចឹងហើយអញ្ចឹងខ្ញុំមិនរំខានអ្នកនាងទេខ្ញុំទៅសិនហើយហ្នឹងអេឈប់សិនហើយចុះខ្ញុំចូលពេទ្យទាំងមូលគ្មាននរណាគេមកមើលខ្ញុំទេហើយចុះមាត់ខ្ញុំនឹងគេទុកខ្ញុំចោលនៅទីនេះហ៎ចាស់គាត់បានតាមមុននេះប៉ុន្តែខាងប៉ូលីសឲ្យគាត់ទៅបំភ្លឺនៅប៉ុស្តិ៍ប៉ូលីសហើយពីព្រោះឪពុកម្ដាយក្មេងនោះគេមិនព្រមទេបោះកូនគេស្លាប់ទាំងមូលគេមិននៅស្ងៀមនោះទេប្រហែលជាកើតរឿងប្តឹងផ្ដាល់វែងឆ្ងាយហ្នឹងថាម៉េចដល់ថ្នាក់ស្លាប់មែនទេខ្ញុំថាគ្រាន់តែរបួសដូចជាខ្ញុំតែมันស្លាប់យ៉ាងម៉េចបើបុកមួយទំហឹងកាន់ក្មេងល្មាត់នោះមិនដឹងថាគេដោះស្រាយយ៉ាងម៉េចទេអ្នកនាងជាអ្នកបើកនឹងហើយគូតែមានទោសនោះចាញ់ពីពេទ្យប្រហែលជាគុកហើយអ្នកនាងអើយអត់ទេខ្ញុំមិនដឹងទេខ្ញុំមិនបានសម្លាប់មនុស្សទេវាទេដែលជីកម្មភ្លើមើលឡាននោះខ្ញុំមិនដឹងទេខ្ញុំមិនអាចចូលគុកបានទេអត់ទេមែនហើយថេរីប្រកាសជាអាចជួយខ្ញុំបាននាងមានលុយនាងនឹងជួយខ្ញុំនាងជាមិត្តខ្ញុំជាមិត្តនាងមិនអាចឲ្យខ្ញុំចូលគុកបាននោះទេមែនហើយកុំភ័យអីមិនអីទៅកាច់ចនាកុំភ័យអីទម្រាំតែដោះស្រាយរួចតាំងចិត្តណាអស់លុយក៏ច្រើននៅយើងត្រូវប្រមូលលុយទាំងអស់មកដោះស្រាយរឿងនេះនៅចូលយល់ឡើងទៀតរលែងពីខ្លួនមិនខានទេនៅមិននៅមានរឿងប្រតិបត្តិដតេនេះតាំងពីអូនយកគេមកនៅក្នុងផ្ទះមានតែបញ្ហាមកជប់រឿងធំបែបនេះបុកគេស្លាប់សងចំណឹងចិត្តគេរាប់ម៉ឺនដុល្លារនៅចូលជុលឡានទៀតហើយនៅថ្លៃព្យាបាលនឹងទៀតហើយមិនក៏កម្មលេះតែបើនាងមានរឿងហើយយើងឈរអបដៃមើលចឹងមិនហើយយ៉ាងណានាងក៏ជាមិត្តរបស់អូននាងគ្មានទីពឹងទេបើយើងមិនជួយនាងបានណាជួយនាងទៅនាងមិននៅជាមួយចឹងគឺដូចជាសមាជិកយើងតែនោះជារឿងរបស់នាងតានាងចង់យ៉ាងម៉េចក៏សិតតែនាងតាអូនកុំចិត្តល្អពេកគេថាចិត្តល្អក្រោកខ្លួនកុំតែប្រឡូកជាមួយនឹងរឿងរបស់អ្នកដទៃនោះនំតែមានបញ្ហាដល់ខ្លួនឯងនោះទេតែនាងមិនមែនជាអ្នកដទៃទេនាងជាមិត្តរបស់អូនពួកខ្ញុំរាប់អានគ្នាមកជួយពេលនេះនាងកំពុងតែសម្រាប់ព្យាបាលមិនដឹងថាដឹងខ្លួនឯងនៅទេនេះអូនមិនដាច់ចិត្តទេបងបើសិនជាមិនរវល់ក្នុងរឿងនេះណាមួយឡាននោះក៏ជាឡានរបស់យើងពេលជាប់ពាក់ព័ន្ធគ្នាដូចជាសម្លកពើអញ្ចឹងនេះអូនមិនទាន់ស្គាល់នាងច្បាស់ទេថានាងជាមនុស្សបែបណានោះបងថាកុំសូវស្មោះស្ម័គ្រជាមួយនាងពេកអីវាមិនល្អនោះទេហើយចុះបងស្គាល់នាងច្បាស់មែនទេអូនស្គាល់គ្នាតាំងពីសម័យនៅរៀនមានរឿងអ្វីក៏នាងនិយាយប្រាប់ខ្ញុំដែរខ្ញុំជួយហើយខ្ញុំមិនស្ដាយទេ
តែបើខ្ញុំមិនបានជួយនាងគឺខ្ញុំមានអារម្មណ៍ថាมันក៏បីជាមួយនាងទេបានហើយបងលុយយើងរកបានទៀតទេយើងធ្វើបនហើយកុំស្ដាយអីបើសិនជាស្ដាយនោះមិនបានបនទេអើសម្លាញ់ឯងមកមើលខ្ញុំហើយមែនទេខ្ញុំស្មានថាឯងទុកខ្ញុំចោលហើយតើស្មានថាគ្មានអ្នកណាត្រូវការខ្ញុំហើយតើអរគុណណាស់សម្លាញ់នេះឯងជាមិត្តខ្ញុំឲ្យខ្ញុំទុកឯងចូលមិនអ្នកកាត់ទេមិនអីទេយ៉ាងណាក៏ដោះស្រាយរួចហើយចូលពេលនេះឯងចាំមិនទេខ្ញុំមិនអីទេសម្លាញ់ឲ្យគ្នាសុំទោសផងណាដែលធ្វើឲ្យខូចខាតទ្រព្យសម្បត្តិឯងគ្នាមិននឹកស្មានថាមានរឿងបែបនេះទេគ្នាពិតជាមនុស្សចង្រៃពិតមែនមិនអីទេរឿងឡាននោះតែគួរឲ្យសង្វេគក្មេងនោះបានស្លាប់ហើយខ្ញុំមិននឹកពុកម៉ែក្មេងនោះណាគាត់ទាំងពីរយំរហូតពុទ្ធោមានមនុស្សស្លាប់មែនទេហេតុអីក៏មិនមែនជាខ្ញុំនេះខ្ញុំមានទោសសម្រាប់មនុស្សមែនទេខ្ញុំត្រូវជាប់គុកមែនទេសម្លាញ់អត់ទេខ្ញុំមិនចង់ជាប់គុកទេអញត្រូវតែជួយខ្ញុំផងណាខ្ញុំគ្មានអ្នកណានោះទេគឺគ្មានអ្នកណាជាប់គុកទេខ្ញុំបានដោះស្រាយឲ្យពួកគេព្រមទទួលយកសំណងខ្ញុំក៏បានឲ្យលុយពួកគេទៅនេះឯងមិនបាច់បារម្ភទេថែទាំតែសុខភាពទៅឆាប់បានជានឹងអាចបានទៅផ្ទះវិញប៉ាត់មែននេះសម្លាញ់អញពិតជាល្អនឹងគ្នាណាមិនខឹងនឹងគ្នាហើយថែមទាំងជួយគ្នាបានគ្រប់រឿងទៀតអញពិតជាមនុស្សល្អពិតមែនខ្ញុំអរគុណអញហើយណាដែលបានជួយគ្នាខ្ញុំមិនដឹងថាជាតិនេះត្រូវសងគុណអញបែបណានោះទេណាសម្លាញ់ទេរីបងសំណឹកតែមុនហើយណាបងមិនចេះនៅមន្ទីរបាត់ជួយទេតែប្រកាសជាខាងនឹងខ្ញុំនឹងហើយដែលបង្ករឿងឲ្យឯងនោះទេរីខ្ញុំនឹងសន្យាថានឹងតបស្នងសងគុណឯងវិញឲ្យស័ក្តិសមបំផុតណាខ្ញុំសន្យាតាមតាគេទៅសំខាន់ឯងជាមិត្តខ្ញុំឈរមើលឯងមានបញ្ហាមិនយ៉ាងបានទេមិនអីទេឯងផុតគ្រោះហើយមិនបាច់ពិបាកចិត្តទេធ្វើចិត្តឲ្យសប្បាយចុះបញ្ហាខ្ញុំបានដោះស្រាយឲ្យខ្ញុំសំណាងណាស់ដែលមានមិត្តដូចជាធារីមិនមែនជាបងប្អូនប៉ុន្តែឯងល្អណាស់ខ្ញុំណាស់ខ្ញុំមិនភ្លេចគុណឯងនោះទេណានៅជាតិនេះមានរឿងមួយបាក់នេះស្ទើរអស់ពីខ្លួនណាមួយបងថ្លៃជំងឺចិត្តជន់រងគ្រោះណាមួយបងថ្លៃជួយជន់ឡានណាមួយថ្លៃពេទ្យនេះខ្ញុំប្រមូលស្ទើរអស់ពីខ្លួនហើយកាញ្ចនាហើយធារីខ្ញុំសុំទោសផងណាដែលនាំបញ្ហាឲ្យឯងប៉ុន្តែបើឯងមិនជួយគ្នាទេគ្នាមិនដឹងទៅពឹងអ្នកណានោះទេឯងក៏ដឹងថាគ្នាគ្មានអ្នកណានោះទេតាម៉ាក់ក៏ក្រហើយគាត់ក៏មិនត្រូវគ្នាទេខ្ញុំមិនហ៊ានទៅរកគាត់នោះទេគាត់កាត់កលខ្ញុំចោលទៅហើយធារីឯងកុំខឹងនឹងគ្នាណាតែខ្ញុំមិនបានខឹងឯងទេធ្វើមិនរឿងបែបនេះណាចង់កាត់ឡើងទៅគ្នាគ្រាន់តែស្ដាយលុយដែលអស់ទៅលើរឿងមិនគួរអង្កហើយអ្វីដែលគួរស្ដាយបំផុតនោះគឺអាយុក្មេងគេស្លាប់ហើយមិនដឹងថាឪពុកម្ដាយគេពិបាកចិត្តយ៉ាងណានោះទេគ្នាក៏ពិតជាមិនចង់រំលឹកទស្សនវិជ្ជាមួយនោះទេនឹកឃើញពេលណាធ្វើគ្នាឈឺចាប់ណាស់ពិបាកចិនមកក៏គ្នាមិនត្រូវជួបរឿងអកុសលផ្ទុំបែបនេះគ្នាដូចជាឃាតករហើយគ្នាមិននឹកស្មានថារឿងបែបនេះកើតឡើងលើគ្នានោះទេណាចុះយ៉ាងណាក៏ចឹងមិនអាចទៅកែខៃរឿងដែលកន្លងហួសបានដែរទទួលស្គាល់ការពិតហើយប្រុងប្រយ័ត្នឲ្យបានខ្ពស់កុំឲ្យមានរឿងដូចជាពេលនេះទៀតនេះចាត់ទុកថាសំណាងហើយដែលឯងមិនមានអ្វីធ្ងន់ធ្ងរដល់អាយុជីវិតនោះក្នុងមួយជីវិតនេះគ្នាជពាក់គុណឯងច្រើនណាស់គ្នាសន្យាថានឹងធ្វើគ្រប់យ៉ាងដើម្បីសងគុណឯងចង់ឲ្យគ្នាធ្វើអ្វីក៏បានដែរណាគ្នាមិនខ្វះអៀនទេគ្នាព្រមធ្វើគ្រប់យ៉ាងឲ្យសមនឹងទំហំទឹកចិនដែលឯងបានជួយគ្នាណាមិនអីទេធ្វើខ្លួនឲ្យតែល្អទៅមែនហើយចោលរឿងដែលឯងថាតែជួបនឹងម្ចាស់ clinic និយាយពីរឿងការងារនោះយ៉ាងម៉េចហើយគឺឆាចោលហើយណាឯងណាហើយចាពីព្រោះគ្នាមានគ្រោះថ្នាក់ទៅហើយនៅកំឡុងពេលដែលជួបគេនោះមិនទាន់បានជួបគេផងក៏មានរឿងបែបនេះទៅហើយខ្ញុំថាគេមិនត្រូវការទៀតនោះទេឯងមើលសភាពគ្នានៅពេលនេះចឹងណាគេត្រូវការទៀតទេមិនដឹងថាស្នាមលើមុខនេះអាចបាត់ទៅវិញដែរទេគ្នាពិតជាពិបាកចិត្តណាស់
មិនអីទេគ្រូពេទ្យបានណែនាំឲ្យតែធ្វើតាមវិជ្ជាបញ្ជាហើយញ៉ាំអាហារដែលមិនធ្វើឲ្យមានស្នាមនោះមិនយូរទេនឹងបាត់ហើយសម័យនេះបច្ចេកទេសវិទ្យាសាស្ត្រគេទំនើបណាគេមិនឲ្យមុខឯងមានស្នាមទេ អញមិនត្រឹមតែទឹកចិត្តល្អទេថែមទាំងជួយលើកទឹកចិត្តគ្នាទៀតគ្នាអរគុណអញខ្លាំងណាស់ណាអរគុណអរផុតហើយ គ្នាគិតថាតែក្រមុនមួយផ្លែតឯងសម្រាប់ឈើបើគ្នាអ្វីនៅក្នុងទូមានឯងកំដៅទៅក៏អាចញ៉ាំបានហើយ មិនអីទេគ្នាអញមើលថាខ្លួនឯងបានអញទៅធ្វើការដល់សប្បាយចិត្តចឹងនេះខ្ញុំស្មានថាខ្លួនឯងត្រូវដេកគុកហែងតាំងមិននឹកស្មានថាធីរីនេះហ៊ានចំណាយលុយជួយដល់ខ្ញុំច្រើនអស់ម្លឹងសឹងបងសងថ្លៃជំនួយចិត្តគេរាប់ម៉ឺនដុល្លារនៅថ្លៃពេនថ្លៃជួសជុលឡានទៀនតែខ្ចីថ្ងៃមុនថាអត់មានលុយទេដល់ពេលតែមានរឿងអញ្ចឹងលុយមិនដឹងមកពីណានោះទេនាងនេះពិតជាចិត្តល្អមែនហើយខ្ញុំគ្មានអ្វីដែលត្រូវគិតច្រើនទៀតនោះទេមិនធ្វើការអីក៏រស់ស្រួលផ្ទះក៏មាននៅល្អទៀតបាយក៏មានហូមរបស់ប្រើប្រាស់ក៏មានគ្រាន់តែមិនសូវមានលុយចាយប៉ុន្តែមិនយូរទេនឹងបានល្អជាងនេះមនុស្សល្ងងដូចជាវានោះត្រូវតែខ្ទាតចេញពីផ្ទះនេះ នេធីតាម្នាក់ស្រីចេញចូលក្រមុនយើងរាល់ថ្ងៃត្រូវជឿអ្វីនឹងលោកប្រធានតែងខែដូចជាស្និទ្ធស្នាលណាជាសង្សារមែនទេ ខ្ញុំក៏មិនច្បាស់ដែរប៉ុន្តែថ្ងៃមុននិយាយថាជាមិនប៉ុន្តែគេនិយាយទៀនថាថ្ងៃមុនគឺជាថាកាយស្រីរបស់ពួកយើងខ្ញុំគិតថានាងប្រហែលជាស្រឡាញ់លោកប្រធានយើងហើយ ណែបើជាសង្សារមិនក៏លោកប្រធានមិនដែលនិយាយប្រាប់បុគ្គលិកខ្ញុំថានាងនោះគិតតែម្នាក់ឯងទេដឹងតាមខ្ញុំមើលលោកប្រធានដូចជាធ្វើធម្មតាហ្នឹងដូចជាមិនបានស្រឡាញ់នាងទេ មកក៏អាចដឹងថាគេមិនស្រឡាញ់រឿងបែបនេះចាំបាច់ប្រាប់គ្រប់គ្នាដែរមែនទេរឿងមេទេកំចេះដឹងពេងដល់ថ្ងៃក្រោយគេប្រាប់ហើយខាងស្រីក៏បាននិយាយឲ្យថាថ្ងៃក្រោយគឺជាថាកាយរបស់ពួកយើងបានចឹងថ្ងៃក្រោយគេគឺជាប្រពន្ធលោកប្រធានយើងហើយ អូយបើអញ្ចឹងសេតណាស់នេះខំក្រាស់លើលោកប្រធានយូរហើយតែមើលតែគាត់ដូចជាមិនចាប់អារម្មណ៍នឹងខ្ញុំសោះ ណែឈប់សម័យទៅនាងពិសីអើយគេគឺជាថាកាយគេមិនចាប់អារម្មណ៍បុគ្គលិកខ្លួនឯងយ៉ាងម៉េចកើតទេស្រីគេសត្វមីមីអ្នកធំដូចគ្នាបានសំដូចជាឯងនេះសម្លឹងមើលអ្នកល្មមដូចគ្នាទេកុំឲ្យខកចិត្តនោះ នាងនេះខ្ញុំគ្រាន់តែនិយាយលេងសើចតែឆ្ងល់ស្រីម្នាក់នោះមួយថ្ងៃគ្មានធ្វើអីទៅដឹងតែបានជាមករកលោកប្រធានរត់តែថ្ងៃនោះបែបនេះបាត់បង់ភាពជាស្រីអស់ហើយមករត់តែប្រឹងស្រីល្អណាស់គេធ្វើអញ្ចឹងនោះណែជាប្រកាសណាមិនបាច់ប្រឹងស្វែងរកមេអំបៅទេធ្វើសួនឲ្យតែស្អាតទេមេអំបៅហៅទៅរកអញ ប៉ុន្តែនេះគឺជាជីវិតរបស់ពិនមិនដូចនៅក្នុងទ្រឹស្ដីទេបើមិនមកក្រាស់ស្មាតបានប្តីល្អអីប្រុសល្អដូចជាលោកប្រធានបើមិនតាមស្អិតបានគេឥឡូវស្រីឥឡូវហ៊ានណាស់គ្មានគេខ្មាស់ទេឲ្យតែបានប្តីមកក្រាស់បន្តិចក៏មិនអីដែរនេះបើសិនជាបានបែកមកតែល្អដែរទេគ្មានការងារធ្វើទេបានជុំគុំក៏គ្នានិយាយដាំគេនោះអត់ទេអ្នកនាងខ្ញុំមិនបាននិយាយដាំអ្នកណានោះទេខ្ញុំនិយាយរឿងការងារតែ មែនហើយអ្នកនាងខ្ញុំកំពុងតែជជែកពីរឿងការងារថាតែយើងគួរតែមានការអាប់ដេតអីខ្លះ គឺពិតជានិយាយរឿងការងារមែននេះមើលនិយាយពីអីដល់ណាហើយជួយនិយាយឲ្យខ្ញុំស្ដាប់ម្ដងទៀតមើលនាងគិតថាខ្ញុំល្ងងមែនទេខ្ញុំបានលើកអស់ហើយថាពួកអ្នកនិយាយអីពីខ្ញុំនោះប្រយ័ត្នមកបន្តិចទេតិចថាត្រូវដេញក្បាលចេញពីទីនេះនិយាយថាខ្ញុំសុទ្ធតែជាស្រីមិនល្អមករកប្រដកកន្លែងហើយចាស់ពួកនាងវិញនោះល្អណាស់ដែរមកគុំក្បាលគ្នានិយាយដាំអ្នកដតីនោះកុំឲ្យខ្ញុំដឹងអាសាសហ្នឹងថាពួកអ្នកនិយាយពីខ្ញុំបែបនេះទៀតបើមិនអញ្ចឹងទេខ្ញុំនឹងប្រាប់ឲ្យវឌ្ឍនាដេញក្បាលពួកនាងចេញមិនខានទេ និយាយមកធ្វើដូចជាខ្លួនឯងនឹងជាម្ចាស់ទីនេះអញ្ចឹងគ្រាន់តែជាមិត្តមិនទាន់មានឋានៈជាសង្សារផងប៉ុណ្ណឹងហើយតម្រាំជាប្រពន្ធទៀតដំឡងរត់ប៉ុណ្ណាទេ ខ្ញុំថាស្រីបែបនេះលោកប្រធានយកធ្វើជាប្រពន្ធដែរអងមិនអាចទេបើបានមែននោះពួកយើងនៅទីនេះក៏មិនសុខដែរ បែបណាល្អទេដូចឯងនេះខ្ញុំមែនទេទំនេរនាំគ្នានិយាយដើមគេម្ចាស់គេមកតនោះអើយបានហើយបំបីគ្នាទៅធ្វើការទៅតិចថានាងនោះទទួលពិតលោកប្រធានទៅ អូយប្រាប់ក៏ប្រាប់ទេបើនាងអញ្ចឹងមែនហ្នឹងបានហើយបំបីគ្នាទេ មិនក៏ស្វឹងម្លេះផឹកតែបន្តិចសោះធីរីអូនណាមកចុះប្តីទៅបន្ទប់បន្តិចមកបងដើរតែមួយរួចទេធីរីអេនេះបូរិនគេស្វឹងតើឱកាសល្អហើយ
កាញ្ចនានេះមិនក៏នាងនៅទីនេះទៀតនាងនៅខ្លួនទេតាំងពីនាងចូលមកនៅក្នុងគ្រួសាររបស់ខ្ញុំនេះមានរឿងរហូតនាងបំផ្លាញអ្វីខ្លះគ្រួសារខ្ញុំនោះនាងពិតជាមនុស្សស្រីអាក្រក់ពិតមែននាងចេញពីផ្ទះខ្ញុំទៅចេញទៅ ខ្ញុំមិនទៅណានោះទេថេរីនាងអនុញ្ញាតឲ្យខ្ញុំនៅទីនេះហើយបូរិនលោកកុំនិយាយច្រើនពេកពេលនេះលោកកំពុងតែស្វឹងហើយនេះចេះមកដល់ផ្ទះយ៉ាងម៉េចបើស្វឹងយ៉ាងនេះនោះ គឺមិត្តគេជាអ្នកជន់ខ្ញុំមកផ្ទះនាងមិនបាច់ចង់ដឹងនោះទេហៅថេរីឲ្យយកខ្ញុំទៅដីតាខ្ញុំទៅបន្ទប់មករួចទេមិនក៏ស្វឹងម្លេះវ៉ៃ ថេរីគេទៅធ្វើការហើយចាំខ្ញុំជាអ្នកនាំលោកទៅសម្រាប់នេះ មិនបាច់ទេកុំមករវល់ជាមួយខ្ញុំនោះនាងជាអ្នកទៅចោលខ្ញុំមិនក៏ពេលនេះនាងមកធ្វើល្អជាមួយខ្ញុំធ្វើទៅដឹងទេថាតម្រុំតែខ្ញុំកាត់ចិត្តពីនាងបាននោះខ្ញុំពិបាកប៉ុណ្ណាខ្ញុំស្រឡាញ់នាងណាស់តែនាងធ្វើឲ្យខ្ញុំឈឺចាប់នាងអាក្រក់ណាស់កាញ្ចនានាងចេញពីមុខខ្ញុំទៅ ឲ្យខ្ញុំសុំទោសផងនេះដែលធ្វើលោកឈឺចាំប៉ុន្តែពេលនេះខ្ញុំត្រឡប់មករកលោកវិញហើយយើងអាចចាប់ផ្ដើមសារថ្មីជាមួយគ្នាបានតែពេលនេះខ្ញុំនៅចំពោះមុខលោកហើយលោកចង់ដាក់ទោសអ្វីក៏ធ្វើមកចឹងឲ្យសាកសមនឹងទំហំចិនដែលលោកខាងនឹងខ្ញុំព្រមទាំងអង្គ កាញ្ចនាខ្ញុំសារភាពក្នុងចិត្តខ្ញុំនៅតែមិនចិត្តស្រឡាញ់នាងដែលខ្ញុំមិនចង់ឃើញមុខនាងនោះព្រោះខ្ញុំមិនហ៊ានប្រឈមមុខនឹងអារម្មណ៍របស់ខ្លួនឯងខ្ញុំព្យាយាមកាត់ចិត្តពីនាងហើយណានាងចេញទៅកុំឲ្យខ្ញុំឃើញមុខនាងទៀតអីនាងត្រឡប់មកវិញធ្វើអីទៅ កុំព្យាយាមអីខ្ញុំមករកលោកវិញហើយលោកធ្វើតាមអារម្មណ៍របស់លោកចឹងខ្ញុំមិនទៅណាចោលលោកទៀតនោះទេខ្ញុំស្រឡាញ់លោកបានហើយចាំខ្ញុំនាំលោកទៅសម្រាប់នេះតាំង កាញ្ចនានាងចង់ធ្វើអីហ្នឹងអត់ទេណាខ្ញុំមិនអាចធ្វើបែបនេះបានទេកុំចឹងអីកាញ្ចនានាងចេញទៅវិញទៅ លោកហាមចិត្តខ្លួនឯងធ្វើអីបើនៅក្នុងអារម្មណ៍លោកក៏ត្រូវការបែបនេះមិនអីទេខ្ញុំមិនប្រកាន់នោះទេលោកធ្វើមកចាស់នេះ អត់ទេខ្ញុំមិនអាចធ្វើចឹងបានទេខ្ញុំមានប្រពន្ធហើយនាងក៏ដូចគ្នានាងជាមិត្តរបស់ធីរីមិនក៏នាងធ្វើបែបនេះដាក់ធីរីបានទៅ រឿងមិនគឺជារឿងផ្សេងប៉ុន្តែតម្រូវការរឿងលើក្រែននោះគឺជារឿងផ្សេងមួយទៀតសំខាន់មុននេះលោកថាក៏នៅមានចិត្តលើខ្ញុំដែរយើងបំពេញបំណងឲ្យគ្នាទេធីរីនាងមិនដឹងទេយើងខានដេកជាមួយគ្នាយូរហើយលោកមិនចង់រំលឹកអនុស្សាវរីយ៍ពួកយើងទេអីខ្ញុំពិតជាត្រូវការនេះលោកជួយបំពេញបំណងឲ្យខ្ញុំផងនេះខ្ញុំខានបែបនេះយូរហើយ តែវាមិនសមទេណាកាញ្ចនា มันស័ក្តិសមអីទេវាគឺជាអារម្មណ៍ត្រូវការគ្នាมันចាំបាច់ភ័យនោះទេរឿងនេះថេរីគ្មានថ្ងៃដឹងនោះទេខ្ញុំនឹងលាក់បាំងឲ្យចិនបូរិនខ្ញុំដឹងថាក្នុងចិត្តលោកនៅពេលនេះកំពុងតែពុះកញ្ជ្រោលលោកហាមធ្វើអីចាប់ផ្ដើមទៅណា កាញ្ចនាខ្ញុំទៅបាត់អារម្មណ៍បានទេ បូរិនមួយ កាញ្ចនា កុំបង្ខំពេកបូរិនលោកពិតជាពូកែដូចដើមខ្ញុំស្រឡាញ់លោក មិនក៏ថានេះក៏អកខុសពីធម្មតាខ្ញុំមិនដែលចឹងទេរកឲ្យប្រទេសទាំងឆ្នាំរៀបសិនប្រទេស ចាអ្នកនាងមានការអីមែនទេ អញជួយត្រកទាំងឆ្នាំបំបត្តិក្អកឲ្យខ្ញុំតិចខែនេះមិនដឹងចឹងមិនត្រមកក៏ហើយក្អកមិនបាត់សោះមកព្រឹកហើយចិត្តតែកម្រើកភ្នែកមិនបាត់ទៀតនេះលុយ កម្រើកភ្នែកមិនបាត់បែបនេះតិចមានរឿងអីកើតឡើងទៀតដឹងអ្នកនាងចាស់បុរាណតែងតែនិយាយថាឲ្យតែកម្រើកភ្នែកបែបនេះនឹងមានរឿងមិនល្អកើតឡើងហើយណាអ្នកនាង ឯងនឹងនៅមានកំណត់ចាស់កំរិលទៀតរឿងបែបនេះខ្ញុំបានអានហើយគេថាមកពីអារម្មណ៍គិតច្រើនស្ត្រីដេកមិនឆ្អែតព្រោះថាមួយរយៈនេះខ្ញុំមានបញ្ញាច្រើនលុយក៏ចាញ់ច្រើនត្រូវដោះស្រាយរឿងកាញ្ចនាទៀតមួយរំពេចអស់ខ្ទង់មិន ខ្ញុំមើលទៅអ្នកនាងកាចនាស្អីនោះដូចជាមិនស្រួលសោះអ្នកនាងប្រយ័ត្នផងណាមិត្តខ្លះកំទុកចិត្តពេកយើងស្រឡាញ់គេអស់ពីពោះចំណែកឯគេវិញមិនដូចយើងក៏ថាបានដែរណា ឯងនិយាយបែបនេះបានន័យថាម៉េចពួកខ្ញុំស្គាល់គ្នារាប់អានគ្នាជួយខ្ញុំយល់
ខ្ញុំគ្រាន់តែចង់ដាស់តឿនអនាងប្រយ័ត្នពីព្រោះសម័យនេះរឿងអីក៏អាចកើតមានដែរមិនក្បត់មិនឃើញច្រើនណាស់កុំស្រឡាញ់អ្នកណាឲ្យអស់ពីពោះពេងពីព្រោះបើគេក្បត់យើងនោះអ្នកដែលឈឺចាប់ជាងគេគឺជាយើងនឹងហើយ ឯនេះយូរទេមកនិយាយឲ្យខ្ញុំល្អកកជាមួយមិត្តមែនទេកាញ់ចំណានាងគ្មានថ្ងៃធ្វើរឿងមិនល្អដាក់ខ្ញុំនោះទេពួកខ្ញុំរាប់អានគ្នាមកជួហើយខ្ញុំមិនអាចទុកនាងជាអ្នកដទៃទេបានហើយឯងទៅរកទិញថ្នាំឲ្យយើងមកតែមានរឿងអ្វីកាត់ឡើងលើបងបរិនទេដឹងលើថាតើនិយាយខាងងារជាមួយគេមានកម្មវិធីផាក់ស៊ីទៀតមិនដឹងបែបណាទេតែចូលហើយតែមិនលើកគេធ្វើអីចេះសង្ស័យថាផាក់ម៉ងបងបរិនបងបរិនប្រាប់ឲ្យថាកុំឲ្យផាក់ប្រកាសជាផាក់ហើយមនុស្សមិនសូវប្រកែផាក់ផងផាក់តែបន្តិចក៏ស្វឹងដែរសាទេទៅកាន់ចំណាសាមើលក្រែងឃើញបងបរិនទៅផ្ទះតែតែងធារីខលមកអាឡូធារីមានការអីមែនទេកាញ់ចំណានេះឯងមិនឃើញបងបរិនទៅផ្ទះដែរទេខ្ញុំតែទៅគេមិនលើកសោះគឺខ្ញុំបារម្ភពីគេហ្នឹងបរិនមែនទេឃើញតែងមកនេះខ្ញុំឃើញមានគេនាំគេមកផ្ទះមើលតែគាត់ដូចជាស្វឹងហ្នឹងឃើញគេនៅប៉ៅអ៊ីនៅក្នុងផ្ទះប្រហែលជាស្វឹងខ្លាំងណាស់ហើយធូរចិត្តបន្តិចនេះដឹងឲ្យថាខ្លួនផាក់មិនបានទេតែនៅតែខំផ្ញើជួយមើលគេផងណាក្រែងថាពងវិញចាញ់តាណាទៀតកុំឲ្យគេតាណាឲ្យសោះស្វឹងចឹងខ្លាចថាមានគ្រោះថ្នាក់ចាំមិនអីទេចាំគ្នាជួយមើលថែគាត់ឲ្យបានល្អបំផុតអញមិនចាំបាច់បារម្ភទេធ្វើការឲ្យសប្បាយចិត្តចឹងពួកអញគឺជាអ្នកមានគុណមកលើគ្នារឿងដែលគ្នាអាចជួយរំលែកបានគ្នានឹងធ្វើណាស់អរគុណហើយជើងប៉ុណ្ណឹងសិនហើយណាមកក៏ធ្វើទឹកមុងដូចជាពិបាកចិត្តយ៉ាងនេះយ៉ាងម៉េចមកក៏មិនធ្វើដូចជារីករាយដោយការពីមុនទេខ្លាចរឿងយើងបាច់កម្មមែនទេខ្ញុំសន្យាហើយថាខ្ញុំមិននិយាយនោះទេរឿងបែបនេះគេស៊ីស្ងាត់អញ្ចឹងហើយខ្ញុំមានអារម្មណ៍ថាមិនក៏បីជាមួយធារីទេនេះខ្ញុំមិនគួរធ្វើបែបនេះសោះនាងក៏ដូចគ្នាធារីឆ្លៃនាងណាមិនក៏នាងមិនឲ្យខ្លួនតាមខ្ញុំមិនក៏នាងមិនតបចិត្តឲ្យតបយ៉ាងម៉េចបើភ្លើងស្នេហ៍កំពុងតែឆេះឈូឡើងសន្ធោសន្ធើទៅហើយនោះខ្ញុំធ្វើមិនបានទេតម្រូវការរឿងលើក្រែននោះគឺជាអារម្មណ៍ធម្មជាតិលោកក៏នៅមានចិត្តលើខ្ញុំក៏មានចិត្តលើលោកវាកុំខុសគ្នាទេណែលោកដឹងអានថាលោកនៅតែពូកែដូចដើមខ្ញុំពេញចិត្តតែខ្ញុំមានអារម្មណ៍ថាមិនសំណុកក្នុងចិត្តសោះមិនគួរខ្ញុំធ្វើរឿងបែបនេះដាក់នេះធារីនាងល្អជាមួយពួកយើងណាកុំកាត់ច្រើនអីបរិននាងមិនដឹងទេបើលោកមិននិយាយខ្ញុំមិននិយាយនាងដឹងយ៉ាងម៉េចប្រកាសដែលសំខាន់នោះខ្ញុំគឺជាស្នេហ៍ដំបងរបស់លោកយើងគ្រាន់តែរំលឹកស្នេហ៍ចាស់ជាមួយគ្នាមានអីខុសទេបើលោកត្រូវការពេលណានោះអាចប្រាប់ខ្ញុំបានណាខ្ញុំរីករាយនឹងបម្រើជានឹងហើយបើសិនជាអានខ្ញុំចង់ចាប់ផ្ដើមសារថ្មីជាមួយលោកតើលោកគិតបែបណាដែរអត់ទេខ្ញុំមិនទាំងអាចធ្វើបែបនេះបានទេធារីនាងប្រកាសជាខឹងមិនខានទេនាងគិតបែបនេះបានយ៉ាងម៉េចកាញ់ចេណាខ្ញុំមិនខ្វល់នោះទេសំខាន់ខ្ញុំបាននៅជាមួយលោកខ្ញុំពិបាកទ្រាំណាស់នៅពេលដែលឃើញលោកផ្អែមល្ហែមស្និទ្ធស្នាលជាមួយនាងលោកដឹងចិត្តខ្ញុំដែរទេបរិនខ្ញុំស្រឡាញ់លោកបាច់ពីធារីទេខ្ញុំចាំលោកហើយគិតទៅឆ្ងាយទៅឆាយបានហើយនាងចេញពីបន្ទប់ខ្ញុំសិនទេខ្ញុំត្រូវការសម្អាតព្រោះខ្លាចមានក្លិននិងមានស្នាមបើធារីដឹងសយទាំងពីរនាក់មិនខានទេប៉ុន្តែខ្ញុំចង់នៅអោបលោកឲ្យបានយូរជាងនេះទេខ្ញុំខានបានទទួលអារម្មណ៍បែបនេះកក់ក្ដៅបែបនេះយូរមកហើយសុំតែបន្តិចទៀតនោះទេណាមិនបានទេនាងចេញទៅសិនទេចាំលើក្រោយទៀតក៏បានដែរណាលោកនិយាយឲ្យណាថាចាំលើក្រោយទៀតក៏បានអញ្ចឹងខ្ញុំសុំទៅក៏បានលើក្រោយសុំនៅបន្ទប់ខ្ញុំម្ដងហើយឲ្យសញ្ញាមុនផងណាហើយបានហើយចេញទៅតាមិនអីទេកូនម៉ាក់មានលុយថាមិនថាកូនមានបញ្ហាលុយកាក់បែបណាទេម៉ាក់នឹងជួយតាមអ្វីដែលអាចជួយបានមិនអីទេកូនត្រឹមលុយប៉ុណ្ណឹងម៉ាក់ប៉ាមិនខ្វះនោះទេខ្ញុំនេះពិតជាយ៉ាប់មែនតាំងចិត្តថារៀបការប្តីឯនោះនឹងខំប្រឹងរកស៊ីហើយដាំទុនដែលប៉ាម៉ាក់ផ្ដល់ឲ្យក៏សំល្មមតែដោយសារតែមួយរយៈនេះកូនមានរឿងតែងទួចត្រូវប្រាលុយព្រោះតែអញ្ចឹងហើយនោះទើបបានជំរកលោកប៉ានៃម៉ាក់ឲ្យជួយនោះធម្មតាទេកូនរបបរកស៊ីតែមានបញ្ហាអញ្ចឹងហើយអ្នកណាក៏អញ្ចឹងដែរសំខាន់យើងកុំបោះបង់ឆន្ទៈរបស់យើងតស៊ូទៅមុខទៀតថ្ងៃណាមួយគង់តែជោគជ័យនោះទេចាកូនមិនមានបញ្ហារឿងលោកមិនចេញទេគឺដំណើររាល់ថ្ងៃនេះល្អណាស់តែតត្រង់ហើយកូនជិលនិយាយហើយនាងគ្មានណាទេបើខ្ញុំមិនជួយនាងហើយនាងនឹងដេកគុកខ្ញុំមិននឹងអាចឈរមើលនាងមានរឿងបានទេនេះកូនអស់លុយនឹងជួយបិទដែលបុកគេថ្ងៃមុនមែនទេហើយចូលគ្រួសារគេនោះនេះជួយតទេមែនទេកូន
នាងថានឹងសងវិញនៅថ្ងៃណាមួយតែខ្ញុំមិនរំពឹងទេម៉ាចាត់ទុកថាខ្ញុំធ្វើបន់ទៅចុះនេះបើសិនជាខ្ញុំមិនបានជួយនាងទេខ្ញុំគេមិនលក់ទេគិតថាខ្ញុំក៏មានលទ្ធភាពយ៉ាងប៉ុណ្ណឹងក៏មិនអីដែរ មិត្តខ្លះបានយើងជួយចាំតែពឹងរហូតក៏មិនជួយគេដល់ថ្នាក់គេធ្លាប់ណាស់អាងអីចាំតែយើងជួយដោយពាក្យគេថាមនុស្សដែលគេពឹងបានណាគេនឹងពឹងរហូតមិត្តល្អជាមួយគេពេកក៏មិនកើតដែរណាកូន ខ្ញុំជឿតែដូចខ្ញុំថាអញ្ចឹងបើឃើញនាងធ្លាក់ជ្រោះហើយនោះបើខ្ញុំមិនជួយនាងបានឯណាជួយទេនាងជាមិត្តខ្ញុំតាំងពីរៀននៅសាកលនាងល្អជាមួយខ្ញុំណាស់មកពេលនៅរៀនមិនសាធ្វើបាបខ្ញុំនាងតែងតែចេញមកជួយខ្ញុំនាងការពារខ្ញុំនេះដល់ពេលដែលខ្ញុំត្រូវជួយនាងវិញមិនអីទេអ្នកម៉ាក់លោកប៉ាការចិត្តល្អជារឿងល្អហើយតែល្អដល់ថ្នាក់ពិបាកខ្លួនឯងណាគេថាចិត្តល្អក្រខ្លួនហើយមនុស្សដែលគ្រោះថ្នាក់បំផុតគឺជាមនុស្សដែលនៅចិត្តយើងបំផុតដូចគ្នាណាកូនចាកូនដឹងហើយកូនអរគុណលោកតាំងពីហើយដែលបានឲ្យលុយកូនខ្ចីហើយកូនសន្យាថានឹងប្រឹងរកលុយមកសងវិញគឺកូនមិនបំបត្តិលុយប៉ាម៉ាទេ ហើយចោះគ្រួសារខាងកូនបរិននោះគេមិនជួយកូនខ្លះទេឬ ម៉ាប៉ាក៏ដឹងថាគ្រួសារខាងបងបរិនមិនសូវជាធូរធារទេពួកគាត់ខ្វះខាតជាងខាងជាងទៅទៀតបងបរិនមករៀបការជាមួយកូនគាត់ថាគាត់មិនជាកូនអ្នកធូរធារទេតែដោយសារចិត្តស្រឡាញ់ពួកខ្ញុំមិនបានគិតលើរឿងហ្នឹងទេសំខាន់ឲ្យតែមានចិត្តស្មោះជាមួយគ្នាទៅថាលោកប៉ាអ្នកម៉ាក់ខ្ញុំគិតថាទៅវិញសិនហើយព្រោះមេក៏ចិត្តងងឹតដែរជំរាបលាអ្នកម៉ាក់លោកប៉ាចាកូនទៅចុះ ហេមិនក៏មានម្ហូបអាហារច្រើនម្ល៉េះមានកម្មវិធីអីទៅ អូគឺខ្ញុំត្រៀមធ្វើសម្រាប់ជប់លៀងនឹងណាអញធ្វើការហាន់ប្រហែលជាឃ្លានអាហារឆ្ងាញ់ខ្ញុំតាំងចិនធ្វើសម្រាប់អញណាធីរី បាទធ្វើទិញមិនយ៉ាងសាកសមនឹងទឹកចិនដែលអញមានឲ្យគ្នាទិញ ធ្វើច្រើននំតែពិបាកធ្វើអីធ្វើតែពីមុខអីបានហើយនេះមិននឹកស្មានថាអាចចេះធ្វើដែរសោះតំណងណាស់នេះ សម័យនេះហើយតែពិបាកអីទិញបាទចង់ចេះអីបាទទៅ YouTube ទិញមានคลิปវីដេអូគេបង្រៀនយើងទៅណាមិនអស់នេះខ្ញុំក៏មានត្រៀមស្រាក្រហមដែរនេះយប់នេះយើងផឹងយើងច្រៀងខ្លាចមិនណាណៃទៅណាសម្លាញ់ ខ្ញុំអរគុណអីហើយដែលធ្វើរឿងបែបនេះសម្រាប់ខ្ញុំមានអីមិននៅជាមួយល្អអន្តតាផ្ទះមិនស្ងាត់ផងហើយចូលបងបរិននោះលើថាស្វឹងយ៉ាងម៉េចហើយ មុននេះគេកេងលើសាឡុងប្រហែលជាស្វាងហើយទៅងើបមួយទឹកហើយទេដឹងខ្ញុំមិនបានចាប់អារម្មណ៍ទេរវល់តែធ្វើម្ហូបត្រៀមសម្រាប់ឯងនោះអីតាទៅងើបទឹកសម្អាតខ្លួនទេនឹងអាចបានម្ហូបអីជុំគ្នានេះខ្ញុំនៅធ្វើទឹកត្រីកោះកងមួយមុខទៀត ទាំងគ្នាទៅងូតទឹកសម្អាតខ្លួនសិនថ្ងៃនេះរវល់ពេញមួយថ្ងៃពិតជាហត់ណាស់ អូនធីរីមកខៃមែនទេថ្ងៃនេះមិនក៏ជួបម្លេះ គឺឆេងចូលតែមកអូនគឺអូនទុកใจលើគាត់នឹងណានេះបងក៏ដឹងថាមួយរយៈនេះយើងអស់លុយច្រើនណាក៏ទៅអូនខ្មាស់គាត់ណាបងថាមិនត្រកគាត់ទេទីបំផុតជាមិនផុតដដែល អូនតើជាអ្នកជ្រើសរើសផ្លូវនេះនោះបើអូនមិនជួយកញ្ចនាទេយើងក៏មិនអស់លុយអញ្ចឹងដែរតែណែចោះកុំនិយាយអីរឿងវាបានកន្លងហួសទៅហើយបងក៏មានអារម្មណ៍ថាមិនសប្បាយចិត្តដែរពេលដែលមានបញ្ហាអ្នកផ្ទះខាងបងគ្មានលទ្ធភាពជួយអូនក៏ដឹងថាជីវភាពរបស់ពួកគាត់ដែរមិនសូវជាល្អប្រហែលទេ ហើយចុះអូនមានតថាអីយើងជាប្តីប្រពន្ធហើយគឺអូនព្រមទទួលយកគ្រប់យ៉ាងដែលជាបងសំខាន់បងជាអ្នកជួយអូនលើកមុខរបរបានច្រើនមុខរបរនេះបើសិនជាមិនបានបងអូនក៏មិនដឹងថាដំណើរការបែបណាដែរនិយាយចឹងបងទៅនិយាយពីការងារព្រឹកមិញយ៉ាងមិនដែរទេ គឺសម្រាប់ហើយខាងក្រុមហ៊ុនសាំងសង់មួយនោះគេបានបញ្ជាទិញគ្រឿងអគ្គិសនីនិងឈុតការ៉ូច្រើនណាស់បងថាមួយគ្រាប់នេះយើងបានចំណេញច្រើនណាស់អូន គឺអូនក៏សង្ឃឹមចឹងដែរពេលបានលុយមកគ្រាន់អូនបានសងប៉ាម៉ាខ្លះព្រោះថាមិនចង់យកលុយគាត់មកទុកយូរទេសន្យាជាមួយគាត់ហើយនោះការប្តីមានដើមទុនរកស៊ីខ្លួនឯងមិនចង់ពឹងគាត់ទៀតទេតែនៅតែជាមិនផុត ប្រញាប់សងគាត់ធ្វើអីទេទុកសិនទៅយើងត្រូវការប្រើប្រាស់ពេលក្រោយទៀតណាពួកគាត់ក៏មិនខ្វះខាតដែរបងថាគាត់ជួយហើយគាត់មិនចង់បានវិញនោះទេ មិនបានទេបងខ្ចីដឹងខ្ចីសំដឹងសំយើងមិនមែនក្មេងចាំឲ្យតែគាត់ជួយទេយើងត្រូវមានទំនួលខុសត្រូវលើអ្វីដែលយើងបានធ្វើព្រោះថាពួកគាត់ចាហើយរកអ្វីក៏មិនបានទៀតទេយើងជាកូនត្រូវមើលថែពួកគាត់ទាំងឲ្យល្អបំផុត សាច់តើអូនតែអញ្ចឹងណាបានហើយអូនងុយទឹកសម្អាតខ្លួនទេនឹងអាចបានចុះទៅក្រោមកុំឲ្យកញ្ចនាចាំជូនណា ហេថ្ងៃនេះហៅនាងប្រុសណាស់នេះក្រៃរដងនោះបងមិនចោះចិត្តនាងមិនចឹងហើយថ្ងៃនេះនិយាយប្រុសជាមួយនាងម្ល៉េះ គឺអស់គ្មានអីទេបងក៏តែនិយាយធម្មតាតាណាមួយឃើញនាងតាំងចិត្តធ្វើអាហារសម្រាប់ពួកយើងបងមិនបានស្អប់មិនបានចូលចិត្តនាងឯណា
ហើយមកចុះនេះបងធ្វើខ្លួនសង្ហាណាគ្រាន់តែមានកម្មវិធីធម្មតាក្នុងផ្ទះតែបងដូចជាប្លែក បានថាឆាប់ទៅរៀបចំខ្លួនតែបងទៅចាំអូននៅក្រៅមុនណាមិនក៏ដល់មកខាងក្រៅបែបនេះក្រៃមុននេះនាងរៀបចំនៅក្នុងផ្ទះតា គឺខ្ញុំចង់ដូរបរិយាកាសមកនៅខាងក្រៅបែបនេះល្អជាងហើយពេលថតរូបទៅច្បាស់ស្អាតបូរិនថ្ងៃនេះលោកពិតជាសង្ហាណាស់ នេះខ្ញុំសង្ហតាំងពីដើមហើយតាបើមិនអញ្ចឹងទេស្មានថានាងហើយនឹងធីរីឆ្លាញ់ខ្ញុំហ៎ហើយនាងក៏ដូចគ្នាដែរថ្ងៃនេះនាងស្អាតណាស់ លោកនៅតែសម្ដីផ្អែមយប់នេះលោកទៅរកខ្ញុំដែរទេខ្ញុំចាំនឹង នាងនិយាយតែខ្ញុំត្រូវនៅជាមួយធីរីរឿងយើងទាំងពីរកុំញឹកញាប់ពេកប្រយ័ត្នធីរីចាប់បានសោយមិនខានទេ បើសិនជាលោកចាំនៅជាមួយខ្ញុំនោះខ្ញុំអាចចាត់ការបានខ្ញុំបានត្រៀមថ្នាំងងុយគេងរួចហើយដាក់តែមួយក្រំធានាថាធីរីនឹងគេងដូចជាមនុស្សស្លាប់គ្មានដឹងអីនោះទេរហូតដល់ទៅពេលព្រឹងយ៉ាងមិនដែរ បើសិនដូចអ្វីដែលនាងគិតណាអូខេយប់នេះខ្ញុំទៅរកនាងតែចាំមើលសភាពការសិនថាធីរីនាងយ៉ាងម៉េចនោះ លោកទុកចិត្តចឹងថ្នាំនោះតែមួយក្រំសម្រាប់ភ្លឹងដល់ព្រឹងនិយាយអញ្ចឹងខ្ញុំបានអាចទៅដល់ពេលនឹងនោះទេខ្ញុំនឹកឃើញសកម្មភាពលើក្រែជាមួយលោកនេះ ខ្ញុំក៏ដូចគ្នានាងនៅតែពូកែមិនដូចជាធីរីនោះទេមើលដូចជាខ្មោចស្លាប់អញ្ចឹងគ្មានចេះក្បាច់យកចិត្តប្តីសោះនាងទៅជាចំណូលចិត្តរបស់ខ្ញុំណាកែងចណា នោះធីរីមកហើយធ្វើធម្មតាទេអេធីរី